បាទថ្មីថ្មីនេះមានវីដេអូនិងបណ្ដាញសង្គមក៏ដូចជាសារព័ត៌មានអនឡាញមួយចំនួនបានផុសនៅរូបភាពវីដេអូដែលមាននេនតូចម្នាក់បានយំអោបញោមស្រីរបស់ខ្លួនឬក៏ម្ដាយរបស់ខ្លួននេះនៅក្នុងទីវត្តអារាមមួយមានការយំស្រែកដើម្បីសុំអោបម្ដាយចុងក្រោយបន្តិចមុននឹងម្ដាយលាទៅបំពេញការងារប្រកបរបរអាជីវកម្មនៅក្នុងទឹកដីប្រទេសថៃរូបភាពមួយនេះគឺជាធ្វើឲ្យរញ្ជួយទៅដល់បេះដូងរបស់មហាជនអ្នកលេងបណ្ដាញសង្គមស្ទើរតែគ្រប់គ្រប់គ្នាអ្នកខ្លះរហូតទៅដល់ស្រក់ទឹកភ្នែកអ្នកខ្លះក៏បានជេរប្រមាថទៅដល់ស្ត្រីដែលជាម្ដាយថាជាស្ត្រីមួយដែលចិត្តខូខើចិត្តដាច់ទៅចោលកូនហើយបង្ខំកូនឲ្យមកបួសហើយក៏កូនសុំឲ្យដើមទ្រូងម្ដាយបន្តិចក៏មិនបានគឺសុខចិត្តប្រលេះដៃកូនចេញទាំងទឹកភ្នែកដែលកូនស្រែកទ្រហោយំដែលធ្វើឲ្យមនុស្សជាច្រើនមានការខ្លោចចិត្តខ្លោចបេះដូងហើយគិតថាវាគឺជារឿងមួយដែលខ្លះបន្ទោសទៅម្ដាយខ្លះក៏បន្ទោសទៅសង្គមខ្លះក៏គិតថាវាគឺជារឿងមួយត្រឹមត្រូវរបស់ម្ដាយដែលគាត់ធ្វើបែបនេះឥឡូវនេះយើងមកមើលការដកស្រង់នៅចំណុចខ្លះៗរបស់អ្នកលេងបណ្ដាញសង្គមក៏ដូចជាសារព័ត៌មាននៅក្នុងស្រុកមួយចំនួនដែលយើងសុំលើកឡើងដូចតទៅនេះសុំអោបបន្តិចអោបយំជាកិច្ចខាត់អ្នកម្ដាយថ្លៃម្ដាយទាល់ហើយកូនចោចូលស្រុកថៃម្ដាយប្រឹងបេះដៃផ្ញើកូននឹងសង់អារាមសាសនាទទួលកុមាររក្សាអប់រំអ្នកក្រខ្សោយខ្សត់ចិញ្ចឹមឲ្យធំកូនបួសបាននំគឺនំវិជ្ជាបាទនេះគឺជាកំណាព្យពីឃ្លានេះគឺត្រូវបាននិពន្ធឡើងដោយលោករស់គង់ដែលជាបុគ្គលិកនៃវិទ្យុស្ត្រីដែលបានតាក់តែងឡើងក្រោយពីបានឃើញទិដ្ឋភាពដ៏រំជួលចិត្តភាសាសន្តានារវាងនេនតូចនិងអ្នកម្ដាយនៅក្នុងឃ្លីបវីដេអូមួយដែលបាននឹងកំពុងតែអង្រួនចិត្តមហាជនឲ្យសម្ដែងនៅក្តីអាណិតអាសូរជាពុនពេកហើយមើលទៅស្ទើរតែទុបទឹកភ្នែកមិនចង់ជាប់ហើយឃ្លាទាំងនេះគឺត្រូវបានសារព័ត៌មានក្នុងស្រុកជាច្រើនបានយកមកធ្វើការចុះផ្សាយបន្ថែមឥឡូវនេះយើងមើលបន្តទៅទៀតហើយបើយោងទៅតាមប្រភពវីដេអូខាងលើនេះត្រូវបានគុណម្ចាស់ឈ្មោះរលណៃគង់នៅវត្តសិរីវឌ្ឍនារាមហៅថាវត្តភូមិភ្នៅស្ថិតនៅក្នុងភូមិភ្នៅឃុំស្នាមព្រះស្រុកបកានខេត្តពោធិ៍សាត់ដែលបានបង្ហោះនៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ហើយបើតាមវីដេអូនេះគឺនេនតូចបានស្រែកទ្រហោយំសុំអង្វរញោមស្រីរបស់ខ្លួនថាសុំអោបម៉ែតែបន្តិចទេបានហើយគណៈដែលស្ត្រីជាម្ដាយតបទៅកូនវិញថាកូនអោបយ៉ាងណាក៏នៅតែបែកគ្នាដែរណាកូនទិដ្ឋភាពដ៏កំសត់ដែលកូនប្រុសតូចមិនចង់ឃ្លាតចាកឆ្ងាយពីម្ដាយព្រោះតែចង់បាននៅភាពកក់ក្ដៅនោះក្រៅអំពីការទទួលបាននៅក្តីអាណិតពីមហាជនហើយវាក៏បានឆ្លុះបញ្ចាំងឲ្យគ្រប់គ្នាបានឃើញជាក់ច្បាស់នៅរសជាតិជីវិតពិតនៅក្នុងគ្រួសាររបស់ពលករដែលធ្វើចំណាក់ស្រុកមួយព្រោះតែកត្តាជីវភាពដូច្នេះត្រូវបង្ខំចិត្តចេញទៅធ្វើការនៅក្រៅប្រទេសឃ្លាតចាកឆ្ងាយពីគ្រួសារ
ហើយពីកូនជាទីស្រឡាញ់ដើម្បីរកលុយចិញ្ចឹមជីវិតក្នុងក្តីសង្ឃឹមថានឹងអាចកែប្រែជីវិតឲ្យប្រសើរឡើងនាថ្ងៃខាងមុខហើយជ្រុងតូចមួយទៀតនៃជីវិតមួយនេះក៏ជាសារក្រើនរំលឹកដ៏សារៈសំខាន់មួយសម្រាប់លោកឪពុកអ្នកម្ដាយដែលជាពលករចំណាក់ស្រុកដទៃទៀតដែលត្រូវរស់នៅឆ្ងាយមិនបានមើលថែបីបាច់ចិញ្ចឹមអប់រំកូនកូនដោយផ្ទាល់ដៃហើយបានផ្ញើទុកឲ្យនៅជាមួយម៉ែឪដែលត្រូវជាលោកតាលោកយាយឬក៏សាច់ញាតិឲ្យជួយមើលថែនោះគួរតែគិតគូរពិចារណាឡើងវិញដើម្បីកុំឲ្យហួសពេលនិងស្ដាយក្រោយព្រោះថាពួកគាត់ទាំងនោះបណ្ដែតបណ្ដោយមិនបានតាមដានដិតដល់នោះឡើយការសម្រេចចិត្តរបស់ស្ត្រីអ្នកម្ដាយរូបនេះដោយយកកូនប្រុសទៅផ្ញើទៅនឹងព្រះសង្ឃឲ្យបួសរៀននិងគង់នៅវត្តអារាមអាចជាជម្រើសដ៏ល្អនិងមានសុវត្ថិភាពជាងសង្គមខាងក្រៅបើទោះបីជាគាត់នៅឆ្ងាយពីកូនក្ដីប៉ុន្តែគាត់ក៏មានអារម្មណ៍កក់ក្ដៅនៅក្នុងចិត្តថាកូនប្រុសជាទីស្រឡាញ់របស់គាត់មិនធ្លាក់ខ្លួនទៅក្នុងសង្គមក្មេងទំនើងបងតូចបងធំជក់ថ្នាំកាប់ចាក់ឆក់ប្លន់និងអបាយមុខផ្សេងៗនោះទេក៏ប៉ុន្តែកូនប្រុសរបស់គាត់នឹងធំលូតលាស់ឡើងប្រកបទៅដោយធម៌និងបញ្ញាហើយចុះមហាជនវិញមានយោបល់យ៉ាងណាដែរបាទនេះគឺជាការចុះផ្សាយរបស់សារព័ត៌មានក្នុងស្រុកមួយដែលដកស្រង់នៅណាដែលវីដេអូបានផុសដែលមើលទៅរូបភាពនេះគឺមានការសង្កេតសង្កោចខ្លាំងហើយក៏ជាតំណាងមួយនៅក្នុងសង្គមកម្ពុជាយើងដែលបច្ចុប្បន្ននេះមិនមែនមានតែគ្រួសារប្អូនស្រីមួយទេដែលទៅធ្វើពលករចាក់ចោលក្រុមគ្រួសារហើយនឹងកូននៅឯស្រុកខ្មែរយើងនេះគឺថាមានរាប់សែនរាប់លានអ្នកទៅទៀតដែលកំពុងតែធ្វើការឲ្យគេនៅក្រៅប្រទេសបញ្ហានេះគឺយើងសុំមិនចង់និយាយអំពីបញ្ហាផ្សេងផ្សេងទាក់ទិនទៅនឹងសង្គមបច្ចុប្បន្នយើងទេពីព្រោះថាស្ត្រីគ្រប់រូបអ្នកណាក៏ស្រឡាញ់កូនឪពុកម្ដាយណាក៏ស្រឡាញ់កូនដូចគ្នាដែរប៉ុន្តែដោយសារតែនៅក្នុងពេលបច្ចុប្បន្ននេះក្រុមគ្រួសារភាគច្រើននៅតាមជនបទគាត់ទៅធ្វើពលករនីពលករនៅក្នុងប្រទេសជិតខាងហើយដោយសារតែការងារនៅកម្ពុជាយើងនេះមិនសូវសម្បូរឬក៏មានតម្លៃធូរថ្លៃឬក៏យ៉ាងណាឬក៏ធ្វើស្រែមិនសូវបានផលលក់មិនសូវបានចំណេញឬក៏យ៉ាងណាវាគឺជារឿងមួយដែលគ្រប់គ្នាបានដឹងហើយហើយអ្វីដែលពាក់ព័ន្ធជាមួយនឹងរូបភាពនេះវាជាការស្ដែងឡើងឲ្យឃើញអំពីទិដ្ឋភាពมันខុសគ្នាប្រមាណទេចំពោះពលករពលការនេះយើងដែលចេញទៅបំពេញការងារនៅខាងក្រៅចោលកូនហើយច្រើនតែឲ្យលោកយាយលោកតាបានមើលប៉ុន្តែបើគ្មានលោកយាយលោកតាទេមានញាតិមានសន្តានប៉ុន្តែបើគ្មានទេគឺលំបាកមែនទែនគឺលំបាកមែនទែនអញ្ចឹងហើយបញ្ហានេះគឺជាបញ្ហាមួយដែលរដ្ឋាភិបាលឬក៏ក្រសួងកាងារគួរតែមានការគិតគូរផងដែរពាក់ព័ន្ធជាមួយនឹងបញ្ហានេះថាតើនៅក្នុងប្រទេសយើងគួរតែមានកន្លែងមួយដើម្បីអប់ដាក់ទៅលើកុមារដែលមានសាលាហើយក៏មានការដែលទីរុកឋានដើម្បីឲ្យជួយថែទាំកុមារដែលមិនមានឪពុកម្ដាយដែលរស់នៅក្នុងស្រុកឬក៏អាចទៅមានទំនាក់ទំនងជាមួយនឹងប្រទេសជិតខាងដូចជាប្រទេសថៃជាដើមនេះគួរតែមានកន្លែងបំពេញការងារណាដែលស្របច្បាប់ហើយអង្គភាពនោះគួរតែមាន
ទៅរកឋានសម្រាប់កូនកូនរបស់ពួកគាត់ឬក៏អាចបង្រៀនភាសាខ្មែរយើងឬក៏ចំណេះដឹងទូទៅក្នុងគ្រាបណ្ដោះអាសន្នណាមួយក្នុងវ័យបឋមរបស់គាត់ទៅគាត់អាចមានការជួបជុំឪពុកម្ដាយរបស់គាត់នៅទីនោះទោះបីជានៅស្រុកគេក៏ដោយតាមដឹងគឺមាននៅប្រទេសថៃហ្នឹងក៏ធ្លាប់ដូចជាមានព័ត៌មានខ្លះថាមានកូនខ្មែរយើងតូចតូចហ្នឹងក៏មានឲ្យមានការបើកបង្រៀនអសរសាស្ត្ររបស់ខ្មែរយើងដែរដោយជាកូនចៅរបស់ពលករពលការនីរបស់ខ្មែរយើងនៅក្រៅប្រទេសបើយើងអាចធ្វើបែបនេះបានគឺជារឿងមួយដែលកក់ក្ដៅចំពោះក្រុមគ្រួសាររបស់ពួកគាត់បើទោះបីជាយើងគិតថារដ្ឋាភិបាលទទួលស្គាល់ជាផ្លូវការឲ្យពួកគាត់បានទៅបំពេញការងារនៅក្រៅប្រទេសស្របច្បាប់ហើយគួរតែរៀបចំអ្វីដែលជាកញ្ចប់នៃជីវិតរបស់ពួកគាត់នឹងកុំឲ្យមានជាប់កវេមកវាមទៅមុខមរួចទៅក្រោយមរួចនៅតែមានការនឹករលឹកឪពុកម្ដាយព្រាត់ប្រាស់កូនវាជារឿងមួយដែលមើលទៅវាជារឿងដែលគួរឲ្យអាណោចអាធមនេះបើនិយាយពីទឹកចិត្តខ្មែរយើងហើយវាជាបញ្ហាមួយដែលជួយសម្រួលទៅដល់ពលករយើងឲ្យគាត់បានទៅធ្វើការស្ងប់ចិត្តនៅក្នុងការរកប្រាក់ចិញ្ចឹមជីវិតនិងគ្រួសាររបស់គាត់ឥឡូវនេះយើងមកនិយាយអំពីបញ្ហាប្អូនស្រីម្នាក់ដែលខ្លះមើលទៅថាគាត់នឹងដូចជាចិត្តអន្តរថៃចិត្តនឹងកាចសាហាវចិត្តដាច់ចំពោះកូនដែលធ្វើឲ្យកូនអោបម្ដាយហើយសុកចិត្តលះលែងបលេះដៃកូនហើយបានចាក់ចេញទៅដោយគ្មានអណិតអាសូរកូននេះគឺជាទស្សនៈរបស់បុគ្គលមួយចំនួនប៉ុន្តែបើសិនជាអ្នកត្រូវគិតថាកូនស្រីម្នាក់នេះគឺគាត់បានគិតត្រូវហើយនៅក្នុងកលតិសៈបច្ចុប្បន្ននេះគឺគ្មានអ្នកណាលំបាកជាងស្ត្រីទេដែលគាត់រែកពុនគ្រប់បែបយ៉ាងទាំងអស់ទាំងជីវភាពទាំងបំណុលទាំងអវយវ័យសពបែបយ៉ាងទាំងកូនដូច្នេះហើយត្រូវតែមានការសម្រេចចិត្តណាមួយច្បាស់លាស់ដោយត្រូវតែហ៊ានអាកាត់ចំពោះបញ្ហានៅក្នុងស្ថានភាពបែបនេះมันអាចទុនជ្រាយបានទេបើសិនជាយើងគិតថាអនិតកូនយើងมันអាចដើរចោលកូនបាននោះពិតជាច្រវាក់នៃជីវិតឬក៏គេហៅច្រវាក់នៃបំណុលនឹងអាចអុសកទាំងម្ដាយនិងកូនទៅទៀតនេះគឺយើងនិយាយចំពោះអ្នកដែលមានជាប់បំណុលទេប៉ុន្តែបើសិនជាអ្នកដែលមិនជាប់បំណុលទេវាជារឿងមួយធម្មតាទេអញ្ចឹងហើយនេះគឺជាការទទួលខុសត្រូវរបស់គាត់ដែលគាត់គិតថាការសម្រេចចិត្តមួយនេះវាធ្វើត្បិតតែធ្វើឲ្យក្រំគ្រាបេះដូងពិតមែនប៉ុន្តែជាផ្លូវមួយដែលមុតស្រួចមួយដែលត្រូវតែធ្វើការតស៊ូដោយភាពមោះមុតអង្អាចហើយក្នុងនាមដែលកុមារទោះបីជានៅតូចប៉ុន្តែក៏ជាការមួយជួយលើកដំគាត់ដែរឲ្យគាត់រៀនរឹងមាំនៅក្នុងនាមជាកូនប្រុសហើយដូចជាពាក្យដែលគាត់បានលើកឡើងថាទោះបីជាអោបម្ដាយនៅក្នុងពេលនេះក៏មិនអាចជួបគ្នារហូតឬក៏អោបគ្នារហូតបានទេនៅតែបែកគ្នាដដែលអញ្ចឹងទេអោបល្មមដែលអាចនេះទៅបានហើយគឺថាគាត់នឹងត្រូវតែឃ្លាតចាកដើម្បីបំពេញកាតព្វកិច្ចដើម្បីសុភមង្គលគ្រួសារដើម្បីអនាគតរបស់កូនដូច្នេះត្រូវតែមើងម៉ាត់ដាច់ខាតនៅក្នុងកលតិសៈមួយនេះដែលយើងមិនអាចបន្ទោសមេឃបន្ទោសដីបានទេនៅក្នុងពេលបច្ចុប្បន្ននេះពីព្រោះថាអាឡែងតែបន្ទោសអ្នកនេះបន្ទោសអ្នកនោះគឺថាទឹកនឹងដល់ចំមុខនៅក្នុងជីវិតរបស់ពួកគាត់ជាក់ជាមិនខាន
ហើយគាត់ដែលយកកូនរបស់គាត់មកឲ្យបួសនេះគឺជារឿងមួយដែលត្រឹមត្រូវបំផុតគ្មានអ្វីល្អជាងនេះទេពីព្រោះថាកន្លែងវត្តអារាមនេះអប់រំទាំងផ្នែកវិជ្ជាទាំងផ្នែកសិលធម៌ទាំងផ្នែកបានបុណ្យទៅទៀតនេះគឺថាសឹងតែល្អជាងអ្វីដែលយើងយកទៅដាក់សាលាទៅទៀតនេះបើយើងនិយាយឲ្យស៊ីជម្រៅនៅក្នុងនាមជាម្ដាយគឺគាត់គិតត្រូវរបស់គាត់ហើយมันអាចបន្ទោសគាត់ទេព្រោះថាបើសិនជាអ្នកស្ថិតនៅក្នុងកលតិស័កដូចគាត់គឺខ្ញុំជឿជាក់នឹងឲ្យតម្លៃថាប្អូនស្រីនេះគឺគាត់សម្រេចចិត្តត្រូវសម្រេចចិត្តត្រូវជាជាងយកកូនទៅតាមទៅมันមានសុវត្ថិភាពនៅកន្លែងធ្វើការហើយជួនកាលគេមិនឲ្យចូលទៅញ៉េញ៉ៃកន្លែងគាត់គេអាចដេញទាំងគាត់ទាំងអីមកស្រុកទៅទៀតនេះជារឿងលំបាកហើយបើសិនជាគាត់ផ្ញើនឹងអ្នកពុកម្ដាយនឹងជួនកាលគាត់មានជំងឺជួនកាលគាត់មានបញ្ហារបស់គាត់ច្រើនទៅទៀតដូច្នេះហើយកូនគាត់សម្រេចចិត្តនេះគឺជារឿងមួយត្រឹមត្រូវប៉ុន្តែវាជាទស្សនៈរបស់យើងតែមួយតែប៉ុណ្ណោះហើយរឿងទស្សនៈរបស់បងប្អូនផ្សេងទៀតវាគឺជារឿងមួយដែលមានការគិតខុសគ្នាហើយនឹងមានការដើរខុសគ្នាហើយវាគឺជាចំណុចមួយដែលយើងទាំងអស់គ្នារួមគ្នាគិតនៅក្នុងកលតិស័កដែលមានការលំបាកបើសិនជាមានស្ថានភាពដូចគាត់វិញនោះ